ក្នុងគណនីចិនដាប់ឆ្នាំឈឹមចក្រាទើបប្រាប់ថាផ្ដ ਾਮ ដំបងព្រោះមិនចង់ឃើញពេជ្រសុភីយុំពេលវេលាពិតជាលឿនមែនថ្មីបើកថ្មីបើករយៈពេលចិនដាប់ឆ្នាំហើយដែលកម្ពុជាតារាចម្រៀងពេជ្រសុភីនិងតារាសម្ដាយរូបស្រស់ឈឹមចក្រាបានប្រកាសពីតំណែងរបស់អ្នកទាំងពីរជាមិត្ត100ឆ្នាំស្នេហាកាន់ឆ្នាំរបស់សិល្បៈមួយគូនេះបានធ្វើឲ្យមហាជនអ្នកគាំទ្រពួកគេទាំងពីរតន្ទឹងរងចាំពួកគេប្រកាសរបកការឡើងផ្សាយភ្នែកអស់ហើយគណៈអ្នកទាំងពីរ បងហោះរូបថតស្វីតស្វីតជាមួយគ្នាបង្ហាញនៅលើបណ្ដាញសង្គមជាហេតុបណ្ដាលឲ្យមានហ្វេនៗច្រើនបានចូលទៅខមមិនសួរទៅកັນអាចដល់របស់ពូកេថាពេលណារីបកាទីផងជារឿយៗគេសង្កេតឃើញថាមួយ100ឆ្នាំនេះតែងតែបន្តសកម្មភាពយកចិត្តទុកដាក់ពីគ្នាជំនិចពិសេសដែរកាលពីថ្ងៃទី18ខែមករាឆ្នាំ2024គឺក៏បានឃើញអ្នកនាងបិសភីបានមហោខក្រុមសារដ៏មានអត្ថន័យភ្ជាប់ជាមួយនឹងរូបភាពគូដ៏សែនស្វីត នៅលើបណ្ដាញសង្គម Facebook បន្តខ្លួនថា2015-2024ពូដាជាមិត្តភក្តិដ៏ល្អរបស់ខ្ញុំមនុស្សប្រុសម្នាក់នេះនិយាយថាខ្ញុំធ្លាប់ឃើញមីងឈឺចាប់ព្រោះរឿងនឹងម្ដងហើយខ្ញុំមិនឲ្យមីងជួបវាទីទីព្រោះរូបនោះវាគូអោយអនាគតមិត្តភក្តិខ្ញុំអញ្ចឹងឡយទេសូមរំលឹកថាកាលពីថ្ងៃទី14ខែមករាឆ្នាំ2024ពេទ្យសភាបានប្រកាស31ផ្ញើជូនទៅដល់លោកឈឹមសក្តាដែលសារនេះ គឺអ no ្នកនាងចង់អរគុណតរដាល់លោកឈឹមសក្ការៈជាខ្លាំងដ well, ែលចូលមើលជីវិតរបស់នាងក្នុងនោះអ្នកនាងបានរៀបរាប់ថាពូដែរចូលមើលជីវិតរបស់ខ្ញុំក្នុងពេលដែលខ្ញុំកំពុងឈឺចាប់បំផុតខ្ញុំស្ទើរតែសម្រាប់ខ្លួនអរគុណពូដែលមិនធ្វើឲ្យមនុស្សស្រីដតីមើលងាយខ្ញុំបានភាពសមរម្យត្រង់របស់ពូគ្រប់គ្រាន់ហើយពូមិនចង់ឃើញខ្ញុំយំមិនចង់ឃើញខ្ញុំគ្មានអារម្មណ៍ធ្វើការពូមិនសូវរំខានខ្ញុំ តែពូតែងតែបារម្ភពីផ្លូវចិត្តខ្ញុំខ្ញុំធ្លាប់យំធ្លាប់ឈឺពូធ្លាប់ឃើញពូថាអណិតខ្ញុំមិនឲ្យខ្ញុំជួបរឿងដូចមុនទេពូដាធ្វើបានហើយ